្ញុំបាទពិតជាហួសចិត្តខ្ញុំគ្រាន់តែចង់សួរទៅមន្ត្រីទេសចរបាទជំនឿសួរអឺសុំសួរទៅមន្ត្រីទេសចរទាំងអស់ឬក៏ប្រជាពលរដ្ឋទាំងអស់ថាតើរាល់ថ្ងៃនេះប្រជាពលរដ្ឋខ្មែរអ្នកបំផ្លាញព្រៃឈើពិតប្រាកដឬក៏អ្នកមានអំណាចធម្មតាប្រជាពលរដ្ឋខ្មែរគាត់ខ្លាចណាស់ច្បាស់គាត់ញញើតណាស់ក្នុងការកាប់ព្រៃឈើតាប៉ិតបងប្អូនកុំយល់ច្រឡំការអង្វររបស់ក្រសួងទេសចរនេះព្រោះដោយសារតែពលរដ្ឋគាត់កាប់អស់កាលណាកាប់អស់បន្តិចបន្តួចទៅវាប៉ះពាល់ផ្អើលទៅដល់មន្ត្រីដែលគាត់ឈូសឆាយមន្ត្រីមកចំនួនដែលគាត់តែងតែព្យាយាមយកអឺម៉ាស៊ីនទំនើបទំនើបនិងធន់ធំក្នុងការបំផ្លាញព្រៃឈើអញ្ចឹងលោកនិយាយបែបនេះវាប្រៀបដូចជាការមើងងាយពលរដ្ឋថាពលរដ្ឋនឹងភ្នាក់គ្មានភ្នែកឬក៏យ៉ាងណាលោកសាពិចារណាមើលឧទាហរណ៍ឡានកុងតឺន័រធំធំឬក៏ឈើធំធំមកចំនួនដែលនៅតាមក្រុមហ៊ុនតើប្រជាពលរដ្ឋឯណាមានកម្លាំងទៅលីឈើអស់ទាំងនោះក្រៅតែពីប្រើគ្រឿងចាក់ធំធំដែលស្ទួចយកដាក់ឡានស្ទួចយកដាក់កុងតឺន័របញ្ជូនទៅចិនបញ្ជូនទៅយួននោះតើពលរដ្ឋឯណាទៅមានសមត្ថភាពក្នុងការយកឈើធំធំទាំងអស់នោះបើគាត់គ្រាន់តែប្រើបន្ថែមនឹងក្បិតទេខ្ញុំចាំបានកាលពីឆ្នាំ2014-15ណាពលរដ្ឋខ្មែរយើងគាត់តែកាប់ដើមចលូសដើមតំងប៉ុណ្ណឹងក៏ដែរហ្នឹងអូនិយាយពីមេឃុំមេភូមិប៉ូលីសបាទស្រុកខ្ញុំណាទៅឆ្វែលដល់ផ្ទះមិនដឹងប្រមាណ1000ដងទេទាល់តែយកលាក់ក្រោយផ្ទះឬលាក់កន្លែងណាដែលរៀងកបាំងកបាំងទៅអាហ្នឹងបានគេមិនសូវរអរឿងតែចំពោះនៅស្រុកខ្ញុំនៅខាងបញ្ជោគខាងភូមិល្វាខាងខ្សាច់បាទឈ្មោះខ្ញុំផ្លេចឈ្មោះពូនឹងទៅគាត់រស់ស៊ីឈើដាក់គ្រប់សង្គ្រប់ផ្ទះឲ្យតែផ្ទះបងប្អូនគាត់សតតែឈើគីបធំធំបាទហើយសតតែឈើល្អល្អខ្លឹមខ្លឹមប៉ុន្តែអត់មានមន្ត្រីណាអើតក្បាលទៅមើលទេបាទហើយសំណពទៅដល់លោកអ៊ីថាត់មេភូមិភូមិក្នុងលោកងុនមេភូមិភូមិលវៀលោកមេឃុំអ៊ីអឿនបាទលោកមេឃុំអ៊ីអឿននឹងលោកចវាយស្រុកអមែនអៀនម៉ែនលីបាទអៀនម៉ែនលីលោកចវាយស្រុកកំពង់ឡែងអៀនម៉ែនលីសូមមេត្តាពិចារណានឹងបើកគ្រប់ផ្នែកមើលឡើងនៅវិញដែលថាប្រេឈើនៅតំបន់ភ្នំបាទគឺត្រូវបានឈូសឆាយនិងស្ទូចដឹកយកទៅតាមខេត្តទៅតាមស្រុកកំពង់ឡែងចេញទៅតាមខេត្តកំពង់ធំនឹងមួយច្រកទៀតគឺដឹកតាមទលេដើម្បីបញ្ជូនទៅយួនដូច្នេះបើអស់លោកជាមានខួរជាមនុស្សមិនមែនខួរជាសត្វមន្ត្រីជាសត្វដេរឆានដែលបំរើឲ្យចិននឹងយួនសូមមេត្តាភ្ញាក់កំណើតឡើងពិចារណាឡើងវិញយួនចូលពេញស្រុកហើយអប្រែបបាទយួនចូលពេញស្រុកហើយពិចារណាឡើងអាចចំណុចនឹងវិញត្រង់ពលរដ្ឋកាប់បន្តិចបន្តួចម្នាក់ម្នាក់អូយធ្វើដោយខ្លាំងដៃសម្បើមណាស់អញ្ចឹងកាលពីឆ្នាំ2014ណាណា
គាត់ទៅពលរដ្ឋគ្នាយកអត្រៈទៅឈូសដីបរៀបឲ្យស្មាមានដើមរៀងដើមអីពីបីដើមហ្នឹងចាប់ទាំងអត្រៈគ្នាទៀតគាត់តែគ្នាធ្វើស្រែអាស្រែអត់មានព្រៃផងហ្នឹងចុះអាត្រង់ខ្លួនឯងបំផ្លាញអត់មានកិតទេពូអាបំផ្លាញអស់ទាំងនេះខ្ញុំតាប៉ិតខ្ញុំមិនចង់ជេរពូអស់លោកទេប៉ុន្តែអស់លោកធ្វើចារឹកមកដូចហើយសាគេមិនគ្រប់ត្រអីសិតតែគេនឹងក្មេងលវងសែនមើលមកអត់ច្បាស់បាទខ្ញុំនៅអឺពងធ្វើមហូបនៅក្រោយធ្វើមហូបអញ្ចឹងបើសិនជាអាចចាត់ការបានគូទៅចាត់ការខ្លះទៅហើយមិនបាច់មកអង្វរពលរដ្ឋទេបើចង់ចាប់ណាគូទៅចាប់ទ្រីភាពចាប់លោកហ៊ុនម៉ាណែតចាប់តកូលហ៊ុនអ្នកណាអ្នកបើកដៃឲ្យឈ្មោះធំធំឬមួយក៏ហាមតែពលរដ្ឋមិនហាមឈ្មោះធំធំអស់លោកយូយូទៅបន្ទោសតពលរដ្ឋស្អីក៏ពលរដ្ឋខុសអូអ្នកខេត្តតាកែវធ្វើស្រែគ្នាធ្វើមួយឆ្នាំពីរដងអត់ទឹកឲ្យគ្នាធ្វើអត់មានទឹកប្រើប្រាស់ខាងក្រសួងមន្ត្រីធនធានទឹកហ្នឹងបន្ទោសពលរដ្ឋដោយសារតែពលរដ្ឋធ្វើស្រែពីរដងខ្ញុំស្ដាប់យូយូទៅខុសតពលរដ្ឋរហូតអត់មានដំណោះស្រាយឯណាសម្រាប់ពលរដ្ឋមានតែអារឿងទម្លាក់កំហុសទៅពលរដ្ឋតើអាការទទួលខុសត្រូវចំពោះអស់លោកដែលគ្រប់គ្រងពលរដ្ឋដែលដឹកនាំពលរដ្ឋដែលទទួលខុសត្រូវចំពោះប្រទេសជាតិនេះតើអស់លោកមានទំនួលខុសត្រូវសម្រាប់ខ្លួនឯងសម្រាប់ពលរដ្ឋដែរអត់ពេលពលរដ្ឋជួបបញ្ហាមិនដែលទៅដោះស្រាយមានតែដោះសាប្រទេសខ្មែរមានលេសាបចំបេះដូងនៃប្រទេសប៉ុន្តែពលរដ្ឋបាយច្អត់ទឹកប្រើអត់ត្រីស៊ីគ្មានលក្រីសំបីតែលក្រីក៏យកមកពីគេតើពលរដ្ឋយើងនេះគួរតែនៅគ្រប់ត្រអាមេដឹកនាំអញ្ចឹងទៀតដែរឬទេហើយមួយទៀតខ្ញុំរឿងមួយទៀតខ្ញុំមិននឹកស្មានអឺខ្ញុំមិននឹកស្មានមិននឹកស្មានថាអូវីដេអូអសំឡេងវីដេអូដែលកាត់តណាដែលកាត់តសំឡេងលោកប្រធានសំមិនស៊ីណាខ្ញុំថាបើមនុស្សលងងងមិនចេះលេងទូរស័ព្ទទៅឬក៏សារីយាយយាយចេះស្ដាប់តវិសុសេរីតវិសុចំជ្រុងទៅអានឹងគាត់ជឿខ្លះនេះវាមានពួកអាមដិតខូជ្រុកនេះវាជួយអបអរឲ្យវាជឿវាទៅសេធ្វើដោយឯងគ្រាន់បើណាស់អញ្ចឹងឯងអីបើខ្លួនឯងជាបណ្ឌិតគ្មានសច្ចភាពគ្មានសច្ចធម៌និយាយគ្មានការពិតអញ្ចឹងតើតម្លៃដែលខ្លួនឯងរៀនសូត្រចេះដឹងនោះវាទៅខ្លាយជាអីវិញបើខ្ញុំជាម៉ែឪរបស់អស់លោកបណ្ឌិតអស់ទាំងនោះដែលនិយាយខ្វះការពិតអញ្ចឹងបើខ្ញុំជាម៉ែឪរបស់អស់លោកខ្ញុំយកវាយកស្បែកជើងវាយក្បាលអស់លោកហ្មងឃើញតែប្រមាណក្បាលបណ្ឌិតខាងកាន់ផែនទីនឹងមួយបណ្ឌិតស្អីប្រមាណអ្នកនឹងខ្ជិលរៀបរាប់ឈ្មោះហើយអស់លោកអត់មានអារម្មណ៍មួយខ្មាស់ខ្លួនឯងទេពេលដឹងការពិតថាអូអានឹងសំឡេងកាត់តទេគ្រាន់តែជាការលៀបពណ៌របស់ជនទុច្ចរិតមកចំនួនធ្វើឡើងដើម្បីតែប្រខូចឈ្មោះអ្នកដតីហើយទៅធ្វើនយោបាយបកាច់ខ្មោចយកស្អីទៅធ្វើនយោបាយអារបៀបអញ្ចឹងព្រោះនៃការពិតមិនហ៊ាននិយាយសុខចិត្តធ្វើអាក្រក់ទៅលៀបពណ៌អ្នកដតីលក្ខណៈថាយកអាចខ្វះអាចពីក្នុងប្រគុនមកតលៀបមុខអ្នកដតីសួរថាពេលដែលអស់លោកខ្វះអាចនេះដៃអស់លោកប្រឡាក់អាចអត់មុននឹងអស់លោកយកតលៀបគេដៃអស់លោកអស់លោកណែឯងអ្នកស្អុយមុនគេហ្នឹងអស់លោកខ្វះណាទៅអាគោលការណ៍នយោបាយក្នុងការធ្វើល្អគោលការណ៍នយោបាយក្នុងការអូសទាញ
បេះដូងពលរដ្ឋកាលណាអស់លោកធ្វើអាតង្វើអាក្រក់ថោកទាបជួលជាតិអញ្ចឹងអស់លោកបានមកឆាវនឹងពលរដ្ឋដែលថាអ្នកខ្លះគេជឿទៅប៉ុន្តែបើសិនអ្នកដែលជឿនឹងថ្ងៃក្រោយគេដឹងការពិតវិញណាគេមិនឲ្យតម្លៃអស់លោកទេអស់លោកណាអាគាត់ថាអស់តម្លៃវាអន់ជាងក្បាលជ្រូកដែលខ្ញុំកំពុងអាំងលើជាងអានឹងទៀតនេះវាអន់វាអាសាច់ក្បាលជ្រូកនឹងទៀតគេធ្វើឲ្យមិនធ្វើឲ្យមកវាអន់ជាងក្បាលជ្រូកនឹងទៀតហ៎ហើយអស់លោកអត់មានអារម្មណ៍មួយខ្មាស់ខ្លួនឯងទេហាឡើងឌីលគេមិនចេះអសរប្រាពាក្យអសរោះអសិលធัวចោះសិលធัวរបស់អស់លោកនេះវាមានដែរទេនៅពេលដែលអស់លោកសរសេរមកសូត្រដូចកំណាព្រោះដូចបទចម្រៀងបន្តែចិត្តនឹងគំនិតហើយខួរក្បាលរបស់អស់លោកคล้ายជាខួរក្បាលឆ្កែឬក៏ខួរក្បាលជ្រូកអញ្ចឹងនេះអស់លោកខ្ញុំប្រាប់អស់លោកអស់លោកមួយចោះប្រាប់អស់លោកពួកបណ្ឌិតមួយចោះពេលខ្លះខ្ញុំខ្មាស់ខ្លួនឯងណាខ្មាស់មិននៅពេលដែលបងប្អូនក៏សួរថាតុនសេនណាតុនសេនឯងនៅឯណាពិតប្រកបរាល់ថ្ងៃអញ្ចឹងចុះនៅពេលដែលខ្ញុំកុហកខ្លួនកុហកទីតាំងដែលគាត់រស់នៅដើមបីការពារខ្លួនឯងសោះហ្នឹងខ្ញុំកុហកគាត់ទៅប៉ុណ្ណឹងដើម្បីការពារសុវត្ថិភាពខ្លួនឯងខ្ញុំកុហកប៉ុណ្ណឹងថាខ្ញុំខ្មាស់ខ្លួនឯងអើយខ្មាស់សឹងតែមិនចង់ជួបមុខមនុស្សទូទាំងពិភពលោកហើយចុះមកអស់លោករៀនសូត្រប៉ុណ្ណឹងហើយរៀនសូត្រចេះដឹងប៉ុណ្ណឹងឯងទៅកុហកពោរត់ធ្វើរឿងថោកទាបស្មោកគ្រោកអញ្ចឹងមិនរៀនទេខ្ញុំអាណិតម៉ែឪរបស់អស់លោកណាចំណាយលុយរាប់ពាន់រាប់ម៉ឺនចំណាយកម្លាំងញើសឈាមណាដើម្បីកូនសង្ឃឹមថាកូនរៀនសូត្រចេះដឹងទៅធ្វើរឿងដែលថ្លៃថ្នូរមិនថោកទាបទេណាដល់ពេលអស់លោកធ្វើរឿងថោកទាបអញ្ចឹងទៅវាអស់ហ្មងយើងមិនចាំសង្កល់អីអាវីដេអូកាត់តហ្នឹងសំឡេងកាត់តយើងសង្កល់ខ្ញុំសង្កល់មើលខ្ញុំមិនដបខ្ញុំអាចស្ដាប់សំឡេងទេខ្ញុំមើលចំណងជើងហ្នឹងខ្ញុំមើលចំណងជើងហើយឃើញគេដាក់វាយប្រហារលោកប្រធានសមរង្ស៊ីប៉ុន្តែដល់ពេលខ្ញុំមើលអាវីដេអូក្នុងឆាតហ្នឹងខ្ញុំមើលការឆាតរបស់អេដាមឡុងរីដែលគាត់ឆាតថាសួស្ដីលោកប្រធានខ្ញុំគួនតែឃើញប៉ុណ្្នឹងអន់បាត់ហើយព្រោះខ្ញុំជួបអេដាមឡុងរីច្រើនលើកច្រើនសារធ្លាប់ធ្វើការមួយគាត់ហើយគួនមិនដែលប្រើពាក្យសម្ដីអញ្ចឹងទៅកាន់មេទេបើប្រើគាត់ថាធម្មតាមនុស្សដែលចាស់ជាងយើងប្រើភាសាជំរាបសួរអ្នកដែលឋានៈខ្ពស់ជាងហើយពាក្យដែលថាសួស្ដីនឹងសម្រាប់អ្នកដែលប្អូនយើងឬក៏អាយុតំណាយើងហើយស្នាដៃអ្នកកាត់តនឹងអន់ណាបើមិនចេះកាត់តនោះមិនសួរកូនខ្ញុំនោះក្តាស់ហែកឆាញ់អូដល់ពេលធ្វើចរិតអញ្ចឹងទៅហើយវាឆ្ងាញ់អាអ្នកសៀអាអ្នកដាក់ចំណងជើងនឹងយកអត្តបទទៅសេវៃបហាមុននឹងទៅសេនឹងមានយកខូទៅគិតខ្លះអត់បងខ្ញុំទៅសេអត់ចាញ់ទេខ្ញុំនិយាយមែនខ្ញុំទៅសេអត់ចាញ់ហ្មងខ្ញុំនិយាយតែប៉ុណ្ណឹងខ្ញុំទៅសេអត់ចាញ់ទេខ្ញុំធ្វើវាអត់កើតហ្មងដោយរងឯងខ្ញុំចង់បិទមុខបិទភ្នែកបិទច្រមុះបិទជាតិលែងនិយាយតាម Facebook លែងធ្វើសកម្មភាពផ្សេងផ្សេងដើម្បីជួយប្រទេសជាតិដើម្បីជួយពលរដ្ឋណាខ្ញុំវាឈប់វាអត់កើតចង់ឈប់ណាស់វាហត់វាធុញចង់ឈប់ណាស់ប៉ុន្តែខ្ញុំវាឈប់អត់កើតទោះថាដោយសារបេះដូងខ្លួនឯងវាចេះឈឺចាំខ្ញុំវាមិនអាចក្បត់បេះដូងខ្លួនឯងបានណាយល់ទេខ្ញុំមិនអាចក្បត់បេះដូងខ្លួនឯងបានហើយដល់ពេលអស់លោករៀនសូត្របានចេះដឹងហើយទៅសរសេរក្បត់បេះដូងខ្លួនឯងទេអស់លោកទៅសរសេរកើតដែរហើយខ្ញុំនិយាយមែនបើសិនជាខ្ញុំចេះត្រពងដោយអស់លោកតសាហ៊ុនសានដើម្បីដេសុកដើម្បីបានលុយបានកាក់ដោយក្រុមក្មេងៗមកចំនួនដែរជាអ្នកគ្រប់គ្រងហ៊ុនសានណាបើខ្ញុំនិយាយខ្ញុំមិនអួតទេខ្ញុំនិយាយមែនចំណុចច្រើនណាស់ដែលខ្ញុំចេះខ្ញុំថានិយាយត្រពងហ៊ុនសែនបាន
ល្អជាងពួកអស់នឹងផងប៉ុន្តែគាត់ថាខ្ញុំធ្វើអីគេដល់បើក្បត់ឆាន់ទៀកនឹងក្បត់បេះដូងខ្លួនឯងខ្ញុំធ្វើវាអត់កើតដោយមិត្តភក្តិមួយចំនួនរស់នៅមួយខ្ញុំអញ្ចឹងបើថាឃើញពួកម៉ាក់ខុសអញ្ចឹងមនុស្សខ្ញុំវាអត់ចេះតប់ខ្ញុំថាភឹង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 ហែងខ្ញុំធ្វើអញ្ចឹងវាចេះចេះចេះមានមិត្តភក្តិមួយគាត់ថាថាមានមិត្តភក្តិមួយទៀតគាត់និយាយថាណៃខ្ញុំថាវាអញ្ចឹងខ្លាចវាខឹងបើវាខុសបដោយថែមទៅនិយាយបញ្ចូលវាថែមទៅខ្ញុំថាកាលណាវាធ្វើអញ្ចឹងយើងមិនជាមិត្តយើងវាប្រៀបដូចជារុញគ្នាឲ្យទៅធ្លាក់នរកថែមខ្ញុំសុកចិត្តឲ្យពួកម៉ាក់ដែលខ្ញុំស្ដីឲ្យនឹងខឹងខ្ញុំពេលនឹងចុះខឹងមករហូតក៏ខឹងចុះប៉ុន្តែយកសម្ដីខ្ញុំទៅគិតប៉ុន្តែយ៉ាងហោចក៏បានយើងជួយកុំឲ្យគាត់គ្រោះថ្នាក់មកពេលនឹងដែរថ្ងៃក្រោយក៏គាត់ដឹងត្រូវកិច្ចដែរពេលដែលយើងប្រអាក់គាត់ពីអាទង្វើខុសរបស់គាត់យ៉ាងហោចក៏គាត់អាក់មិនធ្វើទៅមុខដែរហើយបើយើងជាមិត្តភក្តិឃើញគ្នាខុសហើយយើងរុញនិយាយបញ្ចូលថែមអានោះវាមិនមែនជាមិត្តទេគេហៅថាបាបប្រមិត្តសុខចិត្តថាសម្ដីអាក្រក់មែនប៉ុន្តែយើងធ្វើយ៉ាងណាកុំឲ្យគ្នាធ្លាក់ក្នុងកន្លងទង្វើអាក្រក់ម្នាក់ម្នាក់បាទធ្លាក់ក្នុងទង្វើអាក្រក់ដូច្នេះហើយខ្ញុំពេលខ្លះគេស្អប់ខ្ញុំនឹងអារឿងថានិយាយអីមិនចេះទប់មាត់ខ្ញុំថានឹងទប់មិនបាទមើលទៅវាអញ្ចឹងហ៎ហើយមិនដឹងថាបញ្ចូលថែមវាមិនបើថាមនុស្សខ្ញុំវាថាពូជខ្ញុំវារស់មិនចេះត្រពងគេឪពុកខ្ញុំក៏ជាមន្ត្រីដែរតើពីមុនមកអ៊ំខ្ញុំឯងសុទ្ធតែមន្ត្រីបើអ៊ំខ្មោចអ៊ំខ្ញុំផងក៏ថាក្មួយឯងមិនចាំធ្វើមន្ត្រីទេខ្ញុំថាមិនអញ្ចឹងអ៊ំពូជយើងមិនអាចធ្វើបានទេខ្ញុំសួរគាត់ទៀតមិនបានពូជយើងធ្វើមិនបានរៀនដូចគ្នាតែត្រង់ថាពូជយើងវាមិនចេះលេមលើមអែបអបច្រើនដូចគេវាមិនចេះក្បត់ដូចគេដែលចេះក្បត់ដូចគេបានវាមានអើខ្ញុំថាអូខ្ញុំក៏យល់ខ្ញុំក៏តាមដានមកទៀតវាអញ្ចឹងមែនសម័យឥឡូវសម័យក្រោមការទង្វើអំពើពុកលួយបើមិនចេះពុកលួយមិនចេះបត់បែនមិនចេះធ្វើរឿងថោកទាបទេវាមិនអាចរស់ទេថាដោយមន្ត្រីរាល់ថ្ងៃដោយពួកអត្រពងរាល់ថ្ងៃស៊ូវាមើលថាវាមិនដឹងវាដឹងមិនថាវាមិនដឹងទេរឿងទាំងអស់វាដឹងប៉ុន្តែមនុស្សខ្លះសុកចិត្តធ្វើឆ្កែបាទសុកចិត្តធ្វើឆ្កែដើម្បីរស់មនុស្សខ្ញុំខុសគេបើអ្នកណាវាយក្បាលខ្ញុំហើយអត់ថាវាយក្បាលបន្ថែឲ្យមកឲ្យកម៉ាមកកចប់ពីកចប់ហើយទៅឲ្យថ្លែងអង្គមគេវិញនោះកុំសង្ឃឹមបាទអញ្ចឹងសូមឲ្យពលរដ្ឋទាំងអស់ទូទាំងសកលលោកសូមមេត្តាយល់និងក្រោកឈរឡើងទាំងអស់គ្នាក្នុងឱកាសពេលឆាប់ឆាប់បាទសុស្ដីបងសុផាតខ្ញុំក្រោកឈរឡើងទាំងអស់គ្នាក្នុងការចូលរួមក្នុងនយោបាយព្រោះប្រទេសជាតិយើងមិនមែនសម្រាប់តែហ៊ុនសែនម្នាក់ទេគឺជារបស់ជនជាតិយើងទាំងអស់គ្នាដូច្នេះយើងត្រូវទាញក្បាលហ៊ុនសែនចេញពីអំណាចផ្ដាច់ការនោះឲ្យបានផ្លាស់ប្ដូរហ៊ុនសែនបានហើយប្រទេសជាតិយើងរីកចម្រើនមានការងារធ្វើយើងទៅធ្វើការជុំឪពុកម្ដាយនិងគ្រួសាររបស់យើងបងប្អូនមើលហ៊ុនសែនមានគម្រោងមួយចង់បង្កើតច្បាប់ក្នុងការផ្ទេរអំណាចឲ្យទៅអឺចង់កែរដ្ឋធម្មនុញ្ញផ្ទេរអំណាចឲ្យទៅកូនរបស់ខ្លួនឯងព្រោះហ៊ុនសែនដឹងយ៉ាងច្បាស់ថាសុខភាពហ៊ុនសែនខ្លួនឯងនឹងមិនដឹងថាងាប់ថ្ងៃណាទេព្រោះអាជំងឺនឹងជំងឺមនុស្សឈឺដូចហ៊ុនសែនបងប្អូនជួនកាលអង្គុយទៅស្រឹតងាប់មករំពេចភ្លាមក៏មានដែរអ្វីទៅបាត់តែឃើញដាឃើញនិយាយអញ្ចឹង
ដល់ដល់ភ្លាមគឺងក់ភ្លាមអញ្ចឹងហើយហ៊ុនសែននេះគាត់កំពុងតែស្លន់ស្លោអារឿងសុខភាពគាត់នឹងផងស្លន់ស្លោអារឿងពលរដ្ឋក្រោកឈរឡើងទាំងអស់គ្នាអញ្ចឹងហើយបងប្អូនកុំភ័យកាលណាយើងរួមគ្នាយើងចូលធ្វើទាំងអស់គ្នាហ៊ុនសែននឹងខ្លាចយើងពេលនោះគាត់ភ័យមិនទាន់បានឃើញមុខយើងផងហ៊ុនសែនស្ទះដាច់ចោលងាប់